គ្នាជួបខ្ញុំបាទនេះនៅ Football បាទថ្ងៃនេះយើងមកធ្វើក្អមគេមកគូចេញខ្ញុំពីឈើធ្នង់ខ្ញុំទើបតែនឹងខាត់ដៃហើយមិញអេយើងបិទវាកន្លែងប្រេះប្រេះអញ្ចឹងមើលទៅចឹងខ្ញុំធ្វើការលាបទំនាប់បេវទីទៀតចាំទស្សនាជាមួយយើងខ្ញុំទាំងអស់គ្នាដល់ហើយយើងមកធ្វើការបាញ់ឆ្នាំទាំងអស់គ្នានេះយើងបាញ់ទំនាប់ BU អ្នកទាំងអស់គ្នាឡើយយើងបាញ់ឆ្នាំហើយអីទាំងអស់គ្នាបាទយើងបាញ់ទំនាប់ទៅអាចហើយពេលវាស្មូតយើងខាត់វាមកទឹកទៀតហើយយើងបាញ់ទំនាប់អិនទេម្ដងហើយយើងធ្វើការបាញ់ឈ្មោះបាញ់ឲ្យលុបឆ្នាំប្រេះអីចឹងណាធ្វើការគូកន្លែងឆ្នាំប្រេះឆ្នាំអីចឹងអរគុណចំពោះការតាមដានវីដេអូនេះហើយនឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទអ្នកទាំងអស់គ្នាពេញចិត្តនៅ Channel មួយនេះសូមកុំភ្លេចជួយ Subscribe នៅ Channel នេះផងដើម្បីទទួលបានវីដេអូថ្មីៗតាក់ទងទៅនឹងការបាញ់ឆ្នាំនិងគ្រឿងឈើគ្រឿងចម្លាក់អីទាំងអស់ហ្នឹងជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត